រឿងទីសាប្រមោកព្រាមការមិនប្រកាសមិនស្គាល់កាលជាឆ្នាំពឹសក្នុងលោកក្នុងការកន្លងទៅហើយព្រះបាទព្រហ្មទត្តសោយរាជសម្បត្តិក្នុងក្រុងពារាណសីក្នុងកាលនោះព្រះសម្ពុទ្ធបរមគ្រូរបស់យើងទ្រង់សោយប្រជាតក្នុងត្រកូលព្រាមឈ្មោះឧទិចៈលុះមានវ័យចម្រើនឡើងទ្រង់បរិបូរដោយរូបកាយនិងសតិបញ្ញាប្រសើរវិសេសជាងព្រាមទាំងអស់ក្នុងជាតិភូមិព្រាមជាមេដាបៃតាបានបញ្ជូនទៅឲ្យរៀនសិលសាស្ត្រក្នុងមហាវិទ្យាល័យក្រុងពារាណសីមិនយូរប៉ុន្មានព្រាមបុត្រក៏បានចេះចប់ត្រៃវេទហើយយល់នៅអត្ថនិងធម៌ដ៏ជាជ្រៅព្រះបាទព្រហ្មទត្តបានជ្រាបថាព្រាមបុត្រជាអ្នកមានប្រាជ្ញវិសេសដូច្នោះក៏តាំងឲ្យធ្វើជាអាចារ្យទីសាប្រមោកក្នុងបរិជាអាណាចក្ររបស់ព្រះអង្គទីសាប្រមោកព្រាមក៏បានបង្រៀនសិលសាស្ត្រដល់មាណព500នាក់ក្នុងវិជាឋានដែលបង្រៀននោះមានមន់មួយរងាវត្រូវកាលមាណពទាំងឡាយតែងក្រោកឡើងស្វាធ្យាយសិលសាស្ត្រដោយសំលេងមន់រងាវនោះគ្រប់គ្នាមាណពទាំងឡាយតែងនាំគ្នារក្សាមន់នោះដោយប្រប្រីក្នុងកាលជាខាងក្រោយមកមន់នោះក៏ស្លាប់ទៅបាននាំគ្នារោគមន់មួយទៀតគ្រានោះមានមាណពម្នាក់ចូលទៅកាច់អុសក្នុងព្រៃបានឃើញមន់ឈ្មោលមួយក៏ចាប់យកមកចិញ្ចឹមទុកក្នុងទ្រុងដើម្បីឲ្យរងាវមន់នោះជាសัตว์មិនមានប្រក្រតីមិនស្គាល់កាលចេះតែរងាវមិនប្រកបព្រោះជាសัตว์កើតក្នុងព្រៃខ្មោចតែម្នាក់ឯងមិនដែលឮសូររងាវរបស់មន់ចាស់ឡើយជាសัตว์ប្រះចាក់ដំបូងមានជួនកាលរងាវក្នុងវេលាអាត្រៀតជួនកាលរងាវក្នុងវេលាអរុណរះជួនកាលរងាវក្នុងវេលាថ្ងៃត្រង់មាណពទាំងនោះជួនកាលក្រោកកណ្ដាលអាត្រៀតសិក្សាសិលសាស្ត្រក៏មានជួនកាលដេកលក់ដល់អរុណរះក៏មានជាអ្នកមានការសិក្សាមិនប្រកបសិលសាស្ត្រទាំងឡាយកាលបើខ្វះការស្វាធ្យាយហើយក៏ភ្លេចបាត់បង់អស់ជាច្រើនទើបមាណពទាំងនោះប្រឹក្សាគ្នាថាមន់នេះគ្មានប្រកដីទេជាសัตว์មិនស្គាល់កាលរងាវមិនប្រកបបើយើងយកមន់នេះជាប្រមាណមកតែវិនិច្ឆ័យសិលសាស្ត្រអស់មិនខាននិយាយប្រឹក្សាគ្នាដូច្នោះហើយក៏ចាប់មូលកមន់នោះស្ងោស៊ីទៅនេះហើយហៅថាមន់សំឡបើជាមនុស្សវិញហៅថាមនុស្សសំឡមាណពទាំងនោះក៏នាំគ្នាទៅជម្រាបអាចារ្យទីសាប្រមោកថាមន់ដែលចាប់ពីព្រៃខ្មោចមកចេះតែរងាវខុសវេលាយើងខ្ញុំទាំងឡាយមូលកវាស្លាប់ទៅហើយអាចារ្យទីសាប្រមោកក៏និយាយប្រាប់សិស្សទាំងនោះថាមន់នេះជាសัตว์មិនចម្រើនឡើយក្នុងសំណាក់មេដាបៃតាមិនដែលនៅក្នុងសំណាក់អាចារ្យទេបានជាមិនដឹងនៅកាលគួរនិងមិនគួរការមិនដឹងនេះហើយជាទោសរបស់មន់នោះ